សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី19ខែមីនាឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្ដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson ថាសហរដ្ឋអាមេរិកនិងចិនរីករាយចំពោះទំព័រសក្តានុពលថ្មីនៃកិច្ចសហប្រតិបត្តិការបរិភពម្នាក់បានបើករថយន្តសម្ដៅទៅបុកពោះត្រួតពិនិត្យសន្តិសុខរបស់សេតវិមានកាលពីល្ងាចថ្ងៃសៅរ៍ហើយបានអាងថាមានក្របបែកមួយក្របប៉ូលីសម៉ាឡេស៊ីកំពុងតាមប្រមាញ់ជនសង្ស័យជនជាតិកូរ៉េខាងជើងបន្ថែមទៀតដែលជាប់ពាក់ព័ន្ធនឹងការសម្លាប់លោកគីមជុងណាមប្រធានាធិបតីហ្វីលីពីនបានថ្លែងថាហ្វីលីពីនមិនអាចបញ្ឈប់ចិននៅក្នុងដែនសមុទ្រមានចំនួនបាននោះទេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍និងបទសម្ភាសជាបន្តបន្ទាប់ដូចតទៅគ្រួសារនិងជនរងគ្រោះរំលឹកក្តីឈឺចាប់ក្នុងខួប20ឆ្នាំនៃការគប់គ្របបាយឆ្នាំ1997វៀតណាមបានរំលឹកសហរដ្ឋអាមេរិកអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងប្រទេសទាំងពីរបទសម្ភាសរបស់ VOA ជាមួយលោកហងវណ្ណៈប្រធានអង្គភាពគាំពារជនរងគ្រោះអំពីគម្រោងសំណងផ្លូវចិត្តនិងសមូហភាពដល់ដើមបណ្ដឹងក្នុងសំណុំរឿង002វគ្គ2លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងកញ្ញាស្រេងលក្ខណាចាសសូមអញ្ជើញលោកសុភាដាមុនបាទសូមអរគុណពេជ្ជដារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson និងប្រធានាធិបតីចិនលោក Xi Jinping បាននិយាយនៅថ្ងៃអាទិត្យនេះថាពួកគេមានសេចក្តីរីករាយចំពោះទំព័រសក្តានុពលថ្មីនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្ទាប់ពីលោកទាំងពីរបានជួបប្រជុំគ្នារយៈពេលខ្លីមួយនៅក្នុងទីក្រុងប៉េកាំងលោក Tillerson បាននិយាយថាយើងដឹងថាតាមរយៈកិច្ចពិភាក្សាបន្ថែមទៀតយើងនឹងសម្រេចបាននូវការស្វែងយល់កាន់តែប្រសើរជាងមុនមួយដែលឈានទៅដល់ការពង្រឹងទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកលោក Xi Jinping បានបញ្ជាក់ថានៅពេលដែលលោកបាននិយាយជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីខែមុនលោកទាំងពីរបានឯកភាពគ្នាថាចាំបាច់នឹងសហការគ្នាដើម្បីបង្កើនកិច្ចសហប្រតិបត្តិការរវាងប្រទេសចិននិងសហរដ្ឋអាមេរិកលោក Tillerson ក៏បានបញ្ជាក់ផងដែរថាលោក Trump មានសេចក្តីរីករាយចំពោះឱកាសធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិននៅថ្ងៃអនាគតលោក Tillerson និងលោក Xi Jinping មិនបានលើកឡើងពីបញ្ហានៅក្នុងតំបន់ឬក៏បញ្ហារវាងប្រទេសទាំងពីរមកពិភាក្សាគ្នានោះទេប្រទេសចិនគឺជាប្រទេសចុងក្រោយនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងរបស់លោក Tillerson ទៅកាន់ទ្វីបអាស៊ីដែលមុននឹងទៅដល់ប្រទេសចិនលោកបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងកងការពារប្រធានាធិបតីសហរដ្ឋអាមេរិក Secret Service លើកបន្ទឹងកិច្ចខិតខំប្រឹងប្រែងក្នុងការការពារសន្តិសុខរបស់ខ្លួនក្រោយពីមានអ្នកបើកបររថយន្តម្នាក់បានបើករថយន្តសម្ដៅទៅបុកពោះឆែកឆេរសន្តិសុខរបស់សេតវិមានកាលពីល្ងាចថ្ងៃសៅរ៍ហើយបានអះអាងថាមានក្របបែកមួយក្របក្រុមមន្ត្រីបានថ្លែងថាអ្នកបើកបររថយន្តរូបនោះត្រូវបានចាប់ខ្លួនភ្លាមភ្លាមហើយរថយន្តនោះត្រូវបានរឹបអូសអ្នកនាំពាក្យកងការពារប្រធានាធិបតី Secret Service បានថ្លែងថាពួកគេបានបើកការស៊ើបអង្កេតទៅលើបទរកិតនេះហើយប៉ុន្តែនៅមិនទាន់ច្បាស់នៅឡើយថាមានក្របបែកនៅក្នុងរថយន្តនោះនោះទេលោកប្រធានាធិបតី Donald Trump មិនស្ថិតនៅក្នុងសេតវិមាននោះទេនៅពេលនោះលោកកំពុងចំណាយពេលចុងសប្តាហ៍នៅឯរមណីយដ្ឋាន Amarica របស់លោកនៅក្នុងរដ្ឋ Florida ដែលនេះគឺជាចុងសប្តាហ៍លើកទី5ហើយតែលោកចំណាយពេលនៅទីនោះចាប់តាំងពីលោកឡើងកាន់តំណែងកាលពីថ្ងៃទី20ខែមករាកន្លងទៅឧបទ្ទវហេតុនេះកើតឡើងត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពេលដែលកងការពារ Secret Service បានចាប់ខ្លួនបុរសម្នាក់ដែលបានលោតរំលងរនាំងការពារសន្តិសុខនៅខាងក្រៅសេតវិមានសេចក្តីរាយការណ៍ព័ត៌មានបានឲ្យដឹងថាក្រុមកងការពារ Secret Service បានចាប់ខ្លួនបុរសរូបនោះភ្លាមៗក្នុងរយៈពេល2នាទីក៏ដឹងប្រកាសអាសន្ននៅឯសេតវិមានបានរោឡើងបន្ទាប់ពីមានការប៉ុនប៉ងលុកលុយចូលសេតវិមាននេះដែលបានបង្កឲ្យមន្ត្រីប្រដាប់ដោយកាំភ្លើងវែងបានរត់ចេញមកការពារកាលពីថ្ងៃទី10ខែមីនាបុរសម្នាក់មកពីរដ្ឋ California បានលោតរំដងរនាំងការពារសន្តិសុខចំនួន3ហើយមានសេរីភាពដល់ទៅជាង15នាទីមុននឹងបុរសនោះត្រូវបានចាប់ខ្លួននៅក្បែរទ្វាររបស់សេតវិមានលោកប្រធានាធិបតី Donald Trump កំពុងស្ថិតនៅក្នុងសេតវិមាននោះនៅពេលនេះប៉ូលីសម៉ាឡេស៊ីបានដឹងនឹងថ្ងៃអាទិត្យនេះថា
ពួកគេកំពុងតែតាមប្រមាញ់ជនសង្ស័យជនជាតិកូរ៉េខាងជើងបន្ថែមទៀតដែលជាប់ពាក់ព័ន្ធនឹងការសម្លាប់លោកគីមជុងណាំបងប្រុសឪពុកតែមួយម្ដាយទីតីរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនប្រធានប៉ូលីសជាតិលោកខាលីតអាប៊ូបាការបាននិយាយថាជនសង្ស័យថ្មីទាំងនេះគឺជាជនសង្ស័យបន្ថែមទៅនឹងជនសង្ស័យជនជាតិកូរ៉េខាងជើងចំនួន 7នាក់ដែលអាជ្ញាធរកំពុងតាមស្វែងរកចាប់ខ្លួនពាក់ព័ន្ធនឹងការសម្លាប់លោកគីមជុងណាំនេះលោកខាលីតបានបន្ថែមថាជនសង្ស័យថ្មីៗទាំងនេះគឺមានមនុស្សសំខាន់មួយរូបផងដែរប៉ុន្តែលោកបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតណាមួយបន្ថែមទៀតនោះទេជនសង្ស័យកូរ៉េខាងជើងបួននាក់ក្នុងចំណោមជនសង្ស័យកូរ៉េខាងជើងទាំង7នាក់ដែលអាជ្ញាធរម៉ាឡេស៊ីបានកំណត់អត្តសញ្ញាណកាលពីលើកដំបូងនិងដែលអាជ្ញាធរកំពុងតាមចាប់ខ្លួនន
ប្រទេសកូរ៉េខាងជើងប៉ូលីសម៉ាឡេស៊ីបានថែមទៀតថាជនសង្ស័យកូរ៉េខាងជើងបីនាក់ផ្សេងទៀតត្រូវគេជឿជាក់ថាកំពុងតែលាក់ខ្លួននៅក្នុងស្ថានទូតកូរ៉េខាងជើងនៅក្នុងទីក្រុងកូឡាឡាំពួរអញ្ញាធម៌ម៉ាឡេស៊ីបានបានដឹងថាស្ត្រីពីររូបដែលបានសម្លាប់លោកគីមជុងណាំដោយប៉ាជាតិពុលវីអិចលើមុខរបស់លោកកាលពីថ្ងៃទី13ខែកុម្ភៈនៅឯប្រលានយន្តហោះក្នុងទីក្រុងកូឡាឡាំពួរកន្លងទៅនេះត្រូវបានចោទប្រកាន់
ដែលជាការឆ្លើយតបទៅនឹងផែនការមួយរបស់ចិនក្នុងការសាងសង់ស្ថានីយ៍ត្រួតពិនិត្យបរិស្ថាននៅក្នុងដែនជំលោះដែលស្ថិតនៅភាគពីយប់នៃដែនកោះរបស់ហ្វីលីពីនផ្ទុយទៅវិញលោកប្រធានាធិបតីរ៉ូទ្រីโกឌូទេតេបានប្រមាននៅថ្ងៃអាទិត្យនេះថាលោកនឹងប្រើប្រាស់សេចក្តីសម្រេចការពីថ្ងៃទី12ខែកក្កដារបស់តុលាការអាជ្ញាកណ្ដាលដែលបានបដិសេធការទាមទាររបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងប្រសិនបើចិនចាប់ផ្ដើមទាញយកធនធាននៅ
ងរដ្ឋ Florida កាលពីថ្ងៃសៅរ៍ម្សិលមិញដើម្បីតាក់ទាញការគាំទ្រចំពោះគម្រោងធានារ៉ាប់រងសុខភាពរបស់គណៈបក្សសាធារណរដ្ឋដើម្បីជំនួសច្បាប់ធានារ៉ាប់រងសុខភាព Affordable Care Act របស់លោកអតីតប្រធានាធិបតី Barack Obama លោក Mike Pence បាននិយាយថាច្បាប់ធានារ៉ាប់រងសុខភាពដែលហៅថា American Health Care Act នឹងផ្លាស់ប្តូរវិធីដែលពលរដ្ឋ American ទិញធានារ៉ាប់រងសុខភាពលោកបាននិយាយយ៉ាងដូចនេះថាយើងនឹងផ្ដល់ដល់ពលរដ្ឋអាមេរិកនៅសេរីភាពក្នុងការទិញធានារ៉ាប់រងសុខភាពពីរដ្ឋផ្សេងៗបាននៅក្នុងសហរដ្ឋអាមេរិកគឺដូចទៅនឹងវិធីដែលយើងទិញធានារ៉ាប់រងជីវិតនិងវិធីដែលយើងទិញធានារ៉ាប់រងរថយន្តដូចនេះដែរលោកបានបន្ថែមទៀតថាគម្រោងធានារ៉ាប់រងសុខភាពដែលគាំទ្រដោយលោកប្រធានាធិបតីដូណាល់ ត្រាំនេះនឹងបន្ធូរបន្ថយតម្លៃនៃការទិញធានារ៉ាប់រងសុខភាពដោយការបង្កើតជំរើសសម្រាប់អ្នកប្រើប្រាស់រដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់ចិនលោកឆាងវ៉ាន់ឈួនបានចាក់ចេញនៅថ្ងៃអាទិត្យនេះដើម្បីធ្វើដំណើរទស្សនកិច្ចផ្លូវការទៅកាន់ប្រទេសស្រីលង្កានិងនេប៉ាល់ក្រសួងការពារប្រទេសបានឲ្យដឹងថាដំណើរទស្សនកិច្ចនេះអាចជាការបន្លាចមួយដល់ប្រទេសឥណ្ឌាដែលជាប្រទេសជិតខាងចិនកំពុងប្រកួតប្រជែងជាមួយឥណ្ឌាក្នុងការបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងប្រទេសនេប៉ាល់ដែលជាប្រទេសពំមានសមុទ្រស្ថិតនៅចន្លោះប្រទេសទាំងពីរនិងជាប្រទេសដែលការពារប្រទេសទាំងពីរមិនឲ្យប៉ះទង្គិចជាមួយគ្នាចិនក៏បានវិនិយោគយ៉ាងច្រើននៅក្នុងប្រទេសស្រីលង្កាដោយផ្ដល់ថវិកាសម្រាប់សាងសង់អាកាសយានដ្ឋានផ្លូវថ្នល់ផ្លូវរថភ្លើងនិងកំពង់ផែហើយរួមមានទាំងកោះដែលមានមនុស្ស21លាននាក់រស់នៅក្នុងបេសកកម្ម One Belt One Road ដើម្បីបង្កើតផ្លូវ Silk Road សម័យទំនើបដែលឆ្លងកាត់ទូទាំងអាស៊ីជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍និងបទសម្ភាសន៍ដូចតទៅគ្រួសារនឹងជន់រងគ្រោះរំលឹកក្តីឈឺចាប់ក្នុងខួប20ឆ្នាំនៃការគប់គ្រាប់បែកឆ្នាំ1997វៀតណាមបានរំលឹកសហរដ្ឋអាមេរិកអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងប្រទេសទាំងពីរហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ជាមួយលោកហងវណ្ណៈប្រធានអង្គភាពគាំពារជន់រងគ្រោះអំពីគម្រោងសំណងផ្លូវចិត្តនិងសមូហភាពដល់ដើមបណ្ដឹងក្នុងសំណុំរឿង002វគ្គ2អ
ស់លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពី20ឆ្នាំមុនគ្រាប់បែកយ៉ាងហោចណាស់ចំនួន4គ្រាប់ត្រូវបានបោះចូលទៅក្នុងក្រុមបាតុករអហិង្សាដែលដឹកនាំដោយលោកសំរងស៊ីដោយបណ្ដាលឲ្យមនុស្សចំនួន16នាក់ស្លាប់និងជាង100នាក់ផ្សេងទៀតរងរបួសជារៀងរាល់ថ្ងៃក្នុងរយៈពេល20ឆ្នាំកន្លងមកនេះជនរងគ្រោះនិងគ្រួសារជនរងគ្រោះនៃហេតុការណ៍គប់គ្រាប់បែកនៅខាងមុខអតីតរដ្ឋសភាកម្ពុជានោះនៅតែទន្ទឹងចិញ្ចឹមចិត្តរោគយុតិធធនិងចម្លើយពីព្រឹត្តិការណ៍ដ៏រន្ធត់នេះលោកនៅវណ្ណរិននៃ VOA មានសេចក្តីរាយការណ៍លម្អិតពីខេត្តកណ្ដាលដូចតទៅយងសុកនៅគឺជាសិស្សនិងកូនស្រីដ៏ល្អម្នាក់ចាប់តាំងពីអាយុ14ឆ្នាំនាងបានជួយសម្រាលបន្ទុករបស់ម្ដាយដោយបានខិតខំរកចំណូលមកផ្គត់ផ្គង់គ្រួសារលុះដល់វ័យ20ឆ្នាំយ៉ងសុកនៅបានធ្វើជាកម្មការិនីនៅក្នុងរោងចក្រកាត់ដេរនិងក្លាយជាសកម្មជនសិទ្ធិការងារដ៏សកម្មមួយរូបផងដែរនៅថ្ងៃទី30ខែមីនាឆ្នាំ1997យ៉ងសុកនៅដែលពេលនោះមានវ័យ20ឆ្នាំនិងប្អូនស្រីជីដូនមួយរបស់នាងមួយរូបបានចូលរួមបាតុកម្មនៅមុខអតីតរដ្ឋសភាជាតិដែលដឹកនាំដោយលោកសំរងស៊ីដើម្បីទាមទារឲ្យតុលាការកម្ពុជាមានភាពយុត្តិធម៌ប៉ុន្តែជាអកុសលចាប់តាំងពីថ្ងៃនោះមកនាងលែងមានឱកាសត្រឡប់មកផ្ទះវិញជារៀងរហូតអ្នកស្រីពៅហេងម្ដាយជរារបស់យងសុកនៅបានរំលឹកពីហេតុការណ៍នៅថ្ងៃទី30មីនាឡើងវិញយ៉ាងដូចនេះដល់តែពេលខ្ញុំធ្វើការទៅម៉ោង9វាទៅពីនេះមកប្រឡាក់ឈាមមកយាយអើយយាយបាត់សុកនៅហើយគេបោកគ្រាប់បែកខ្ញុំរត់រាំរួចបាត់សុកនៅហើយសុកនៅប្រហែលជាឆ្លាប់ហើយបាត់អីនៅជិតខ្ញុំដួលរេលទាំងអស់អង្គុយនៅក្នុងផ្ទះឈើមួយនៅក្នុងស្រុកអង្ស្នួរខេត្តកណ្ដាលស្ត្រីវ័យ70ឆ្នាំរូបនេះបានរៀបរាប់ប្រាប់ VOA ថាលោកស្រីបានបាត់បង់កូនស្រីបង្កើតមួយរូបនិងក្មួយស្រីមួយរូបនៅក្នុងព្រឹត្តិការណ៍ដ៏រន្ធត់នោះប៉ុន្មានថ្ងៃក្រោយមកសាកសពរបស់ពួកគាត់ទាំងពីរត្រូវបានរកឃើញនៅក្នុងវត្តមួយនៅក្នុងរាជធានីភ្នំពេញយងសុកនៅគឺជាជនរងគ្រោះម្នាក់នៅក្នុងចំណោម16នាក់រួមទាំងកុមារផងដែរដែលបានស្លាប់ដោយសារការគប់គ្រាប់បែកជាច្រើនគ្រាប់ចូលទៅក្នុងវងបាតុករដែលកំពុងធ្វើការតវ៉ានាមមុខអតីតរដ្ឋសភាជាតិក្បែរព្រះបរមរាជវាំងកាលពី20ឆ្នាំមុននោះយ៉ាងហោចណាស់មានអ្នកតវ៉ាជាង100នាក់ផ្សេងទៀតក៏បានរងរបួសនៅក្នុងហេតុការណ៍នោះផងដែរក្រុមគ្រួសារនិងជនរងគ្រោះក្នុងហេតុការណ៍គប់គ្រាប់បែកនាឆ្នាំ1997នៅតែមានក្តីឈឺចាប់និងចិញ្ចឹមចិត្តរោគយុតិធម៌ទោះជាហេតុការណ៍នោះកន្លងផុតទៅ20ឆ្នាំយ៉ាងណាក៏ដោយអ្នកស្រីពៅហេងថ្លែងថាខ្ញុំនិយាយពីនឹកដល់កូនខ្ញុំទឹកភ្នែកទេបើខ្ញុំកុំអោយនឹកខ្ញុំអត់នឹកទេខ្ញុំនឹកកូនខ្ញុំណាស់ទេគាត់ជីភាពកំសត់ខ្ញុំបាត់បានទេជាពីខ្ញុំអត់ត្រេកក្រាកូនខ្ញុំចេញមកលក់នំយកលុយទៅរៀនអមលឹកមិនដល់កូនខ្ញុំទៅអត់បានទេក្មួយអើយកូនខ្ញុំកំសត់បងគេលក់នំយកលុយទៅរៀនដើម្បីបានរៀនស្វាក់ស្វែងធ្វើការនៅពេញក៏កូនខ្ញុំលុះទៅដែរអ្នកស្រីពៅហេងដែលសពថ្ងៃរស់នៅដោយការធាក់កង់លក់ថ្នាំខ្មែរបុរាណបានប្រាប់ VOA បន្ថែមថាការស្លាប់របស់យងសុកនៅជាកូនស្រីដែលរៀនបានចេះដឹងជាងគេបំផុតក្នុងចំណោមកូនទាំង3នាក់របស់អ្នកស្រីគឺធ្វើឲ្យជីវភាពគ្រួសារអ្នកស្រីធ្លាក់ក្នុងភាពលំបាកតោកយ៉ាកភាពឈឺចាប់មិនត្រឹមតែកើតឡើងចំពោះគ្រួសារជនរងគ្រោះដែលបានបាត់បង់ជីវិតនោះទេក៏ប៉ុន្តែវាបានកើតឡើងចំពោះអ្នកដែលរស់រានមានជីវិតពីអំពើហិង្សានាគ្រានោះផងដែរអ្នកស្រីរស់កានវ័យ44ឆ្នាំបានរស់នៅជាមួយកំបែងក្របដែលនៅខំជាប់ឆ្អឹងខ្នងរបស់គាត់រយៈពេល20ឆ្នាំមកហើយក្រោយពីហេតុការណ៍នោះអ្នកស្រីរងរបួសនៅក្របទី2ពេលដែលកំឡុងក្របបែកបោកគាត់ផ្ទប់ទៅនឹងដីជាមួយនឹងអ្នកចូលរួមផ្សេងទៀតក្រោយពីរងរបួសអ្នកស្រីបានចំណាយពេល6ខែសម្រាប់ការសម្រាកព្យាបាលនិងជាច្រើនខែផ្សេងទៀតសម្រាប់ការហ្វឹកហាត់ដើរឲ្យមានលំនឹងឡើងវិញខ្ញុំនៅតែលើសំឡេងផ្កលលន់ខ្ញុំខ្លាចបាត់ហើយខ្ញុំស្លប់បាត់ហើយមិនបាច់អំក៏ភ្លើងឯងរឿងមួយគឺស្មារតីរបស់ខ្ញុំគឺត្រូវបានបាត់បង់ខ្ញុំនៅតែស្លប់ខ្ញុំនៅតែភ័យខ្លាចនេះគឺជាជំងឺរបស់ខ្ញុំមួយហើយអាការរាងកាយរបស់ខ្ញុំនៅតែឈឺត្រូវការប្រើថ្នាំជាបន្តខ្ញុំប្រើថ្នាំរហូត
មកដល់ថ្ងៃនេះគឺស្នាមនៅទៅតាមខ្លួនខ្ញុំទៅដែរវិជ្ជបណ្ឌិតបានប្រាប់អ្នកស្រីថាអ្នកស្រីអាចប្រឈមនឹងពិការភាពប្រសិនបើធ្វើការវះកាត់យកអំបែងគ្រាប់ចេញពីឆ្អឹងខ្នងរបស់អ្នកស្រីជាលទ្ធផលផ្នែកឆ្វេងរបស់អ្នកស្រីរស់កានត្រូវពិការហើយត្រូវប្រឈមនឹងជំងឺផ្សេងៗទៀតដែលអាចជ្រៀតជ្រែកចូលរាងកាយរបស់ខ្លួនដោយងាយស្រួលគេថាអេក្លាហ្នឹងគឺវាអាចអណ្តែតបាននៅក្នុងខ្លួនយើងប៉ុន្តែសម្រាប់ខ្ញុំតាំងពីឆ្នាំ97រហូតមកដល់ឆ្នាំ2017គឺមិនទាន់បានអណ្តែតទេព្រោះពេលថាគាត់វាជាប់នៅក្នុងអាចំណុចហ្នឹងហ្មងជាប់នៅអាខ្នងខ្ញុំហ្នឹងហ្មងហើយដល់ពេលជាប់ហើយអញ្ចឹងស្បែកមុខយើងវាប៉ះពាល់ហើយវាស្បែកខ្លួនយើងទាំងគ្រឿងក្នុងរបស់យើងហ្នឹងគឺវាប៉ះពាល់វាអាចចំហាយក្តៅចំហាយអេក្លាហ្នឹងវាចូលក្នុងខ្លួនយើងសោបក្តៅហើយស្បែកយើងចាប់តើមគ្រៀមហើយភ្នែករបស់យើងក៏មានបញ្ហាដែរអ្នកស្រីរស់កានបានរៀបអភិបាលនៅក្នុងអំឡុងឆ្នាំ2000ក៏ប៉ុន្តែជីវិតគូស្វាមីមិនអាចរស់នៅបានសុខដោយសារតែការយាយីនៃអំបែងគ្រាប់ដែលតែងតែបង្កភាពឈឺចាប់ជាញឹកញយប៉ុន្មានឆ្នាំក្រោយមកអ្នកស្រីក៏សម្រេចចិត្តលែងលះជាមួយស្វាមីដោយបន្សល់ទុកកូនស្រីមួយរូបទោះជាយ៉ាងនេះក៏ដោយអ្នកស្រីរស់កានមិនមានការសោកស្ដាយចំពោះការចូលរួមបាតុកម្មអហិង្សានៅក្នុងឆ្នាំ1997នោះទេសកម្មជនសិទ្ធិការងាររូបនេះអះអាងថាអ្នកស្រីនៅតែបន្តការងារជួយលើកកម្ពស់សិទ្ធិការងារនៅកម្ពុជាដដែលសកម្មភាពពីធម្មជាតិបងគឺបងស្រឡាញ់ការងារយុត្តិធម៌និងសង្គមហើយពីមួយឆ្នាំទៅមួយឆ្នាំគឺយើងឃើញថាសម្រាប់វិស័យកម្មកោវិស័យការងារនៅតែប្រឈមដដែលអញ្ចឹងដោយសារការជំនន់ហ្នឹងបងបានរៀនច្បាប់ការងារខ្លះៗហើយបងយល់អំពីបទពិសោធន៍ចរន្តការងារខ្លះៗបងនឹងសម្រេចចិត្តមកធ្វើការនៅសង្គមបែបនេះជួយសង្គមតទៅទៀតក៏ប៉ុន្តែយុត្តិធម៌សម្រាប់ជនរងគ្រោះនៃការគប់គ្រាប់បែកនៅក្នុងឆ្នាំ1997នៅតែស្រពិចស្រពិលនៅឡើយការិយាល័យស៊ើបអង្កេតសហព័ន្ធរបស់សហរដ្ឋអាមេរិកឬ FBI បានធ្វើការស៊ើបអង្កេតលើរឿងក្តីបោកគ្រាប់បែកនេះផងដែរក្រោយពីជនជាតិអាមេរិកមួយរូបគឺលោក Ron Abney អតីតប្រធានវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិឬ IOI បានរងរបួសនៅក្នុងការវាយប្រហារនៅឆ្នាំនោះក៏ប៉ុន្តែលោក Ron Abney បានលាចាកលោកនៅក្នុងឆ្នាំ2012នៅឯសហរដ្ឋអាមេរិកអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃគឺលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្របានប្រាប់ VOA តាមទូរស័ព្ទថាកម្ពុជានៅតែបន្តការស៊ើបអង្កេតរឿងក្តីនេះតទៅទៀតក៏ប៉ុន្តែមិនទាន់មានតម្រុយអ្វីនោះទេក្រោយពីជនសង្ស័យមួយរូបដែលមានឈ្មោះថាប្រេស៊ីលបានស្លាប់តែប៉ុន្មានខែក្រោយពីហេតុការណ៍គប់គ្រាប់បែកនោះអើបើមានអីទៀតយើងរកគេបើអ្នកគប់គ្រាប់ងាប់បាត់ទៅវិញនោះតាមនិយាយចឹងរកណាទៀតអ្នកគប់ងាប់បាត់ទៅហើយវារកវាអត់ឃើញទេអ្នកគប់វានៅរស់ចាប់វាមកវាសួរតាក៏និយាយថាអ្នកគប់ងាប់បាត់ហើយអាប្រេស៊ីលងាប់បាត់ហើយអ្នកស្រីរស់កាននិងអ្នកស្រីពៅហេងនៅតែចិញ្ចឹមចិត្តទទូចឲ្យមានការស៊ើបអង្កេតមួយឲ្យបានជាក់លាក់ពីសំណាក់រដ្ឋាភិបាលកម្ពុជានិងអន្តរជាតិដើម្បីរកចម្លើយនិងយុត្តិធម៌ផ្ដល់ជូនជនរងគ្រោះអ្នកស្រីរស់កានជនរងគ្រោះនៅក្នុងហេតុការណ៍គប់គ្រាប់បែកឆ្នាំ1997ថ្លែងថាសម្រាប់បងបន្ថែមទី1គឺសូមឲ្យរដ្ឋាភិបាលហ្នឹងគាត់គិតឡើងវិញតាក់ទងរឿងអាគ្រោះថ្នាក់ឆ្នាំ97ហ្នឹងហើយក៏សូមឲ្យអន្តរជាតិមួយចំនួនសូមឲ្យគាត់ជួយស្រាវជ្រាវរឿងហ្នឹងឡើងវិញខ្ញុំផ្ទាល់គឺខ្ញុំនៅតែអត់សប្បាយចិត្តខ្ញុំនៅតែឈឺខ្ញុំនៅតែឈឺចាប់ខ្ញុំនៅតែសោកស្ដាយបំផុតនៅអាសកម្មភាពទង្វើប្រព័ន្ធដោះស្រាយបែបនេះអ្នកស្រីពៅហេងក៏បានលើកឡើងយ៉ាងដូចនេះផងដែរខ្ញុំអាយុច្រើនហើយខ្ញុំរងហើយខ្ញុំរងចាំមើលរកអ្នកអាចជនដៃដល់ដើម្បីបោះក្របដៃកូនខ្ញុំនឹងខ្ញុំរងចាំមើលរងហើយជានិច្ចកាលខ្ញុំរងចាំមើលដែលអង្គការអន្តរជាតិចូលរួមនិងអង្គការតុលាការស្រុកខ្មែរយើងនឹងខ្ញុំមិនជឿជាក់ថាអង្គការតុលាការស្រុកខ្មែររកបានទេបើគេរកបានគេរកបានហើយតែគេមិនរកអីទេខ្ញុំសូមប្តឹងទៅអន្តរជាតិដោយឡែកអ្នកស្រី Nali Pillar នាយិកានៃអង្គការសិទ្ធិមនុស្សលីកាដូមានប្រសាសន៍ថាអ្នកស្រីមិនមានការភ្ញាក់ផ្អើលនោះទេចំពោះការយឺតយ៉ាវនៅក្នុងការស៊ើបអង្កេតនិងផ្ដាល់ចម្លើយដល់ជនរងគ្រោះក្នុងហេតុការណ៍ដ៏រន្ធត់នោះ Nali Pillar បន្តថាករណីគប់គ្រាប់បែកក្នុងឆ្នាំ1997នេះមិនមែនជាករណីទីមួយនោះទេដែលជនរងគ្រោះមិនទាន់បានទទួលយុត្តិធម៌
ក្នុងរយៈពេលជាង30ឆ្នាំចុងក្រោយនេះមានជនរងគ្រោះជាច្រើនកំពុងរងចាំចម្លើយនិងយុត្តិធម៌សម្រាប់ហេតុការណ៍ហិង្សាដែលកើតឡើងលើពួកគេនិងសមាជិកគ្រួសារជនរងគ្រោះរាយការណ៍ពីខេត្តកណ្ដាលខ្ញុំនៅវណ្ណរិន VOA អនឡាញនេះជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសរបស់ VOA ជាមួយលោកហងវណ្ណៈប្រធានអង្គភាពកម្ពុជាជនរងគ្រោះអំពីគម្រោងសំណងផ្លូវចិត្តនិងសមូហភាពដល់ដើមបណ្ដឹងក្នុងសំណុំរឿង002វគ្គ2តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជួបដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2កូរ៉េខាងជើងសាកល្បងម៉ាស៊ីនបាញ់គ្រាប់រ៉ុកកែតកំពុងខ្លាំងថ្មីមួយអ្នកវិប្រហារនឹងឯកអគ្គសេនាធិការអូលីនៅក្នុងទីក្រុងប៉ារីសបានថ្លែងថាខ្លួនចង់ស្លាប់ដើម្បីព្រះអាឡារដ្ឋាភិបាលសហរដ្ឋអាមេរិកអំពាវនាវឲ្យមានការដាក់សំណើពីក្រុមហ៊ុននានាដើម្បីសាងសង់ជញ្ជាំងព្រំដែននៅជិតប្រទេសមិចស៊ិកអ្នកនាំពាក្យរបស់ប្រធានាធិបតីទូគីបានថ្លែងថាអាលឺម៉ង់គាំទ្រក្រុមដែរនៅពីក្រោយការប៉ុនប៉ងធ្វើរដ្ឋប្រហារនៅក្នុងប្រទេសទូគីកាលពីឆ្នាំមុនលំដាប់តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្រជនាប្រទេសកូរ៉េខាងជើងបានសាកល្បងម៉ាស៊ីនបាញ់គ្រាប់រ៉ុកកែតកម្លាំងខ្លាំងដែលបាញ់ចេញភ្លាមៗថ្មីមួយនេះបើតាមការបញ្ជាក់របស់ទីភ្នាក់ងារព័ត៌មាន KCNA ដែលជាទីភ្នាក់ងារព័ត៌មានផ្លូវការរបស់កូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអុនបាននិយាយថាការសាកល្បងនេះទទួលបានជោគជ័យនិងបានសង្កត់ធ្ងន់ថាមិនយូរទេពិភពលោកនឹងឃើញដោយផ្ទាល់ភ្នែកនូវសារៈសំខាន់ដ៏ធំធេងនៃជោគជ័យក្នុងយុគសម័យថ្មីដែលកូរ៉េខាងជើងសម្រេចបាននៅថ្ងៃនេះនេះបើតាមការរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន KCNA ការសាកល្បងនេះគឺធ្វើឡើងដោយការបាញ់គ្រាប់រ៉ុកកែតចេញពីម៉ាស៊ីនដែលដាក់ភ្ជាប់ទៅនឹងដីគឺមិនមែនជាការបាញ់គ្រាប់មីស៊ីននោះទេការបាញ់គ្រាប់រ៉ុកកែតនេះបានធ្វើឡើងនៅឯស្ថានីយ៍បាញ់គ្រាប់រ៉ុកកែតថងឆាងរីនៅជិតព្រំដែនរបស់កូរ៉េខាងជើងជាមួយនឹងប្រទេសចិននេះបើតាមការរាយការណ៍ឲ្យដឹងដោយទីភ្នាក់ងារព័ត៌មាន KCNA ទីភ្នាក់ងារព័ត៌មាននេះក៏បានរាយការណ៍ថាលោកគីមជុងអ៊ុនបានធ្វើដំណើរទៅកាន់ស្ថានីយ៍បាញ់គ្រាប់រ៉ុកកែតនេះនៅពេលព្រលឹមស្រាងស្រាងដោយបានត្រួតពិនិត្យកន្លែងនោះនិងចេញបញ្ជាឲ្យចាប់ផ្ដើមបាញ់សាកល្បងគ្រាប់រ៉ុកកែតនេះនៅឯស្ថានីយ៍ដដែលនេះរដ្ឋាភិបាលក្រុងព្យុងយ៉ាងបានបង្ហោះផ្កាយរណបទៅលើដែនអវកាសកាលពីខែកុម្ភៈឆ្នាំ2016កន្លងទៅដោយបានប្រើបច្ចេកវិទ្យាគ្រាប់ប្លង់មីស៊ីលអន្តរទ្វីបដែលគេហាមឃាត់បុរសជនជាតិបារាំងមួយរូបដែលមានទំនាក់ទំនងគួរឲ្យសង្ស័យជាមួយនឹងក្រុមជលនិយមអ៊ីស្លាមត្រូវបានបាញ់សម្លាប់នៅឯអាកាសយានដ្ឋានអូលីនៅក្នុងទីក្រុងប៉ារីសកាលពីព្រឹកថ្ងៃសៅរ៍នៅពេលដែលបុរសនោះបានស្រែកថាខ្លួនចង់ស្លាប់ដើម្បីព្រះអាឡាហើយបានព្យាយាមយកកាំភ្លើងពីទីហ៊ានស្រីម្នាក់បុរសរូបនេះត្រូវបានគេស្គាល់អត្តសញ្ញាណថាមានឈ្មោះស៊ីយិតបែនបេលកាហ្សេមអាយុ39ឆ្នាំមានបំណងបាញ់ប្រហារទៅលើអ្នកដំណើរនេះបើយោងតាមរដ្ឋអាជ្ញាមួយរូបដែលបានថ្លែងឲ្យដឹងទាហានយាមល្បាត2នាក់ដែលរួមមានទាហានស្រីម្នាក់ដែលបានបាញ់សម្លាប់បុរសនោះមុននឹងបុរសនោះអាចធ្វើការបាញ់ប្រហារដោយអាវុធយោធានៅក្នុងអាកាសយានដ្ឋានដ៏មមាញឹកនេះការវាយប្រហារនេះបានបង្កឲ្យមានការបិទច្រកចេញចូលអាកាសយានដ្ឋាននោះហើយនឹងមានការជម្លៀសមនុស្សចេញពីទីនោះផងដែរខណៈដែលអ្នកដំណើរនិងបុគ្គលិកនៅទីនោះបានរត់គេចខ្លួនទាំងស្លន់ស្លោហើយមនុស្សរាប់រយនាក់ដែលទើបតែមកដល់បានស្ថិតនៅក្នុងយន្តហោះដែលទើបតែធ្វើការចោះចោតនៅពេលនោះប៉ូលីសមិនបានបញ្ជាក់ពីមូលហេតុនៃការវាយប្រហារនេះនៅឡើយទេប៉ុន្តែការិយាល័យក្រមរដ្ឋអាជ្ញាទីក្រុងប៉ារីសបានឲ្យដឹងថាការស៊ើបអង្កេតនេះគឺស្ថិតក្រោមការគ្រប់គ្រងរបស់ក្រមប្រឆាំងអំពើភេរវកម្មឪពុកនិងបងប្រុសរបស់ជនសង្ស័យដែលត្រូវបានឃាត់ខ្លួនដោយប៉ូលីសសំទោសឪពុកនិងបងប្អូនប្រុសរបស់ជនសង្ស័យនោះត្រូវបានឃាត់ខ្លួនដោយប៉ូលីសកាលពីថ្ងៃសៅរ៍ដោយប៉ូលីសបានហៅការឃាត់ខ្លួននេះជាផ្នែកនៃនីតិវិធីស្តង់ដារមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកបានអំពាវនាវមានការដាក់ជាសំណើពីក្រុមហ៊ុននានាដើម្បីសាងសង់ជញ្ជាំងព្រំដែននៅជិតប្រទេសមិចស៊ិកដែលលោកប្រធានាធិបតីដូណាល់ដ្រាំបានចេញបញ្ជាឲ្យធ្វើដែលនេះជាសកម្មភាពផ្លូវការមួយក្នុងចំណោមសកម្មភាពផ្លូវការផ្សេងទៀតតាំងពីលោកបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីកាលពីខែមករាកន្លងមកនេះ
ការប្រកាសឲ្យមានការដាក់សំណើសាងសង់ដែលបានធ្វើឡើងដោយទីភ្នាក់ងារគយនឹងការពារព្រំដែនសហរដ្ឋអាមេរិកនេះគឺជាជំហានដំបូងនៃគម្រោងសាងសង់ជញ្ជាំងព្រំដែនដែលមានតម្លៃរាប់ពាន់លានដុល្លាររដ្ឋាភិបាលសហរដ្ឋអាមេរិកបានស្នើឲ្យមានការសាងសង់ជញ្ជាំងបេតុងដែលមានកម្ពស់9ម៉ែត្រនិងមានជម្រៅទឹកក្រោម ព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកមានប្រវែង3000គីឡូម៉ែត្រដែលលាតសន្ធឹងនៅលើដែនដីភូមិសាស្ត្រខុសៗគ្នាចាប់តាំងពីរដ្ឋកាលីហ្វ័រញ៉ាកាត់តាមរដ្ឋអារីโซណារដ្ឋញូវមិចស៊ីកូនិងបញ្ចប់ត្រឹមរដ្ឋតិចសាស់ព្រំដែនរវាងសំទោសព្រំដែនប្រវែងជាង1600គីឡូម៉ែត្រមានជញ្ជាំងការពាររួចស្រេចទៅហើយលោកត្រាំចង់សាងសង់ជញ្ជាំងព្រំដែនបែបនេះគឺដើម្បីបញ្ឈប់ការធ្វើអន្តរប្រវេសន៍ខុសច្បា
ទូគីនៅថ្ងៃអាទិត្យនេះបានចោទប្រកាន់អាលឺម៉ង់ថាបានគាំទ្របណ្ដាញរបស់បុព្វជិតដែលមានមូលដ្ឋាននៅអាមេរិកដែលបានប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីឆ្នាំមុនអធិប្បាយនេះទំនងបង្កឲ្យមានចំនួនការទូតរវាងរដ្ឋាភិបាលទាំងពីរកាលពីថ្ងៃសៅរ៍ទស្សនាប្តីព័ត៌មានរបស់អាលឺម៉ង់មួយបានចេញផ្សាយបទសម្ភាសន៍មួយជាមួយនឹងប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់បរទេស រដ្ឋាភិបាលទូគីបារាជ័យក្នុងការធ្វើឲ្យគេជឿជាក់ថាបុព្វជិតសាសនាលោកហ្វេតូឡាហ្គូលិនគឺជាអ្នកដែលទទួលខុសត្រូវចំពោះការពនប៉ងធ្វើរដ្ឋប្រហារនោះលោកប្រូណូខាបានថ្លែងនៅក្នុងសម្ដីដើមថាទូគីបានព្យាយាមគ្រប់វិធីដើម្បីធ្វើឲ្យយើងគ្រប់គ្នាជឿទៅលើការចោទប្រកាន់នោះប៉ុន្តែវាមិនបានសម្រេចនោះទេអ្នកនាំពាក្យរបស់ប្រធានាធិបតីទូគីបានថ្លែងថាអធិបាយរបស់លោកខាលគឺជាភស្តុតាងបង្ហាញថា អាលឺម៉ង់គ្រប់គ្រងបណ្ដាញរបស់លោកហ្គូលិនដែលទូគីហៅថាជាអង្គការភេរវកម្មហ្វេតូទំនាក់ទំនងដែលធ្លាប់តែល្អរវាងប្រទេសកូរ៉េខាងត្បូងនិងប្រទេសចិនដែលជាដៃគូពាណិជ្ជកម្មដ៏ធំជាងគេបង្អស់របស់ខ្លួនបានប្រែក្លាយជាល្វីងជូរចត់ដោយសារគំនិតដែលគិតថាចិនមានគោលបំណងវាយប្រហារលើអាជីវកម្មក្រុមកីឡានិងវប្បធម៌របស់កូរ៉េខាងត្បូងដើម្បីប្រឆាំងតបតទៅនឹងការដំឡើងប្រព័ន្ធការពារមីស៊ីលថាតរបស់សហរដ្ឋអាមេរិ
ានីនិងក្រុមកីឡាបាល់ទាត់មួយក្រុមរបស់កូរ៉េខាងត្បូងបានរងគ្រោះដោយសារសកម្មភាពដែលមនុស្សភាគច្រើននៅក្នុងប្រទេសកូរ៉េខាងត្បូងថាជាការសងសឹករបស់ចិនចិនបានបដិសេធនៃការជាប់ពាក់ព័ន្ធណាមួយដោយផ្ទាល់រវាងការខឹងសម្បាររបស់ខ្លួនជាមួយនឹងការដំឡើងប្រព័ន្ធការពារមីសិដ្ឋាតនិងបញ្ហាដែលអាជីវកម្មកូរ៉េខាងត្បូងជួបប្រទះនាពេលថ្មីៗនេះប៉ូលីសអង់គ្លេសជីទូកចោះបានចេញដំណើរពីនាវាជីលើទន្លេថេមដើម្បីជាផ្នែកមួយនៃការធ្វើសមយុទ្ធការពារការប្លន់ភ្នៅទេសចរនៅលើនាវានៅក្នុងទីក្រុងឡុងកងកម្លាំងប៉ូលីសបានឲ្យដឹងថាការវឹកហាត់ធ្វើសមយុទ្ធនៅថ្ងៃអាទិត្យនេះធ្វើឡើងដើម្បីសាកល្បងការសង្គ្រោះបន្ទាន់ឬក្នុងករណីមានការវាយប្រហារប្លន់ដោយអំពើភេរវកម្មណាមួយបានកើតមានឡើងនេះគឺជាលើកទី1ហើយដែលមានការធ្វើសមយុទ្ធនៅក្នុងទន្លេដែលមានអ្នកធ្វើដំណើរទៅធ្វើការភ្នៅទេសចរនិងទំនិញជាច្រើនដែលដឹកចូលទៅក្នុងទីក្រុងឡុងអង្គភាពគាំពារជនរងគ្រោះនៃសាលាក្តីខ្មែរក្រហមបានបង្កើតគម្រោងចំនួន23ដើម្បីផ្ដល់ជាសំណងផ្លូវចិត្តនិងសមូហភាពដល់ដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងសំណុំរឿង002វគ្គ2ដែលកំពុងដំណើរការនៅឡើយគម្រោងទាំងនោះមានការអប់រំការស្ដារនីតិសម្បទានិងការចងចាំពីរបបខ្មែរក្រហមដែលបានសម្លាប់មនុស្សអស់ជិត2លាននាក់សូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកហងវណ្ណៈប្រធានអង្គភាពគាំពារជនរងគ្រោះដូចតទៅសូមជម្រាបសួរលោកហងវណ្ណៈបាទបាទសូមជម្រាបសួរលោកម៉ែនកំសែងនៅថ្ងៃនេះខាងអង្គភាពគាំពារជនរងគ្រោះនឹងបានចេញនៅសេចក្តីប្រកាសព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងគម្រោងសំណងដែលអាចនឹងមានសម្រាប់សំណុំរឿងលេខ002វគ្គ2គឺមានចំនួនដែលថាដល់ទៅ23គម្រោងឯណោះលោកអាចបញ្ជាក់បានទេថាតើគម្រោងនឹងតើមានគោលបំណងយ៉ាងណាខ្លះដែរបាទសូមជួយបាទក្នុងគោលបំណងនៃសំណងក្នុងស្លាប់ប្រៃផ្លែខំនេះគឺយើងសូមបញ្ជាក់ច្បាស់ថាសំណងនេះគឺមានលក្ខណៈជាសមូហភាពហើយនិងផ្លូវចិត្តគោលបំណងនៃការធ្វើសំណងនេះឡើងគឺដើម្បីលើកស្ទួយនៅភាពផ្លៃស្នូលដែលបានបាត់បង់ក្នុងសម័យខ្មែរក្រហមបាទឲ្យត្រឡប់មកវិញហើយនឹងធ្វើឲ្យការមានការចងចាំជាសាធារណៈនិងសម្រាប់ការអប់រំមនុស្សចំនួនក្រោយបាទ
នេះជាគោលបំណងធំហើយស្លាកដីខ្មែរក្រហមសំណងដែលតាក់ទងស្លាកដីខ្មែរក្រហមនេះមិនមានសំណងបែបជាឯកជនទេបាទបាទឃើញ23គម្រោងហ្នឹងតើធ្វើយ៉ាងម៉េចបានជាចេញមកលេខ23អញ្ចឹងហើយតើសំណងទាំង23ហ្នឹងគឺមានដូចថាប្រភេទណាខ្លះដែរបាទបាទក្នុងសំណងទាំង23នេះគឺមានចែកចេញជាតំបន់ចែកចេញជា2ធំធំហ្នឹងគឺទី1គឺគម្រោងទាំងអស់នេះគឺមានធ្វើការងារជាមួយនឹងដៃគូជាពាក់ព័ន្ធដែលដូចជាអង្គការក្រៅរដ្ឋាភិបាលផ្សេងផ្សេងហើយនឹងស្វែងរកជំនួយពីប្រភពខាងក្រៅគម្រោងនេះគឺមានចំនួន18ហើយចំណែកគម្រោង5ដែលឡាយផ្សេងទៀតគឺជាការដាក់ស្នើសុំទៅរដ្ឋាភិបាលហើយក្នុងសំណងគម្រោងស្នើសុំសំណងទាំងអស់នេះគឺបែងចែកជា3ប្រភេទធំៗទី1គឺការស្ដារនីតិសម្បទាទី2គឺការអប់រំទី3គឺការចងចាំបាទតាក់ទងជាមួយនឹងការដូចថាស្ដារនីតិសម្បទាចងចាំឬក៏ការអប់រំហ្នឹងលោកអាចជូនជាឧទាហរណ៍មួយបានទេថាតើស្ដារនីតិសម្បទាហ្នឹងធ្វើយ៉ាងម៉េចហើយអប់រំហ្នឹងយ៉ាងម៉េចចងចាំហ្នឹងទៅលើចំណុចកន្លែងណាខ្លះដែរបាទបាទការស្ដារនីតិសម្បទានេះគឺថាទី1គឺយើងចង់ឲ្យបញ្ហាផ្លូវកាយផ្លូវចិត្តឲ្យជាសះស្បើយខ្ញុំឧទាហរណ៍ដូចជាគម្រោងមួយដែលនិយាយអំពីការព្យាបាលផ្លូវចិត្តឬក៏ផ្នែកចិត្តសាស្ត្រដល់ជនរងគ្រោះនេះគឺជាពាក់ព័ន្ធជាមួយនឹងការស្ដារនីតិសម្បទាគម្រោងដែលពាក់ព័ន្ធជាមួយនឹងការអប់រំឧទាហរណ៍ដូចជាគម្រោងមួយដែលមានចំណងជើងថាជាការអប់រំសាធារណៈនិងការតាំងពិព័រណ៍អចិន្ត្រៃយ៍ស្ដីអំពីការសិក្សាប្រវត្តិសាស្ត្រកម្ពុជាគម្រោងដែលពាក់ព័ន្ធជាមួយនឹងការចងចាំជាឧទាហរណ៍ដូចជាការចងក្រងប្រវត្តិជនរងគ្រោះតាមដងរដ្ឋនីដើម្បីរក្សាទុកសម្រាប់ការចងចាំឬក៏សម្រាប់ការសិក្សាដល់អ្នកជំនាន់ក្រោយបាទខ្ញុំពិនិត្យមើលគម្រោងទាំង23ហ្នឹងឃើញដូចជាគម្រោងទី4ហ្នឹងដែលនិយាយអំពីផ្ទាំងគំនូរដើម្បីការចងចាំអំពីក្រាំងតាចាន់អីចឹងតើយើងសម្រេចយ៉ាងម៉េចបានជាយកតំបន់ក្រាំងតាចាន់ហ្នឹងមួយមកដាក់នៅក្នុងហ្នឹងតើវាមានអត្ថន័យយ៉ាងម៉េចទៅតំបន់ហ្នឹងបាទនៅក្រាំងតាចាន់នេះគឺជាកន្លែងគុកក្នុងស្លាកដីខ្មែរនៅកាលពីសម័យខ្មែរក្រហមចឹងកន្លែងនេះគឺធ្វើទរណកម្មទុកបុកម្នេញឬក៏សម្លាប់ប្រជាជនកម្ពុជាច្រើនណាស់កាលពីសម័យខ្មែរក្រហមអញ្ចឹងយើងចង់ទីមួយចង់រក្សាកន្លែងហ្នឹងទុកផងហើយនឹងចង់ដូរកន្លែងហ្នឹងឲ្យខ្លាចទៅជាកន្លែងមួយសម្រាប់ជាប្រយោជន៍ដល់ការសិក្សានៅអ្នកជំនាន់ក្រោយអញ្ចឹងយើងចង់បានជាកន្លែងដែលដូរពីកន្លែងដែលអំពើហិង្សាទៅជាកន្លែងសន្តិភាពការពិភាក្សានិងសម្រាប់ទេសចរទៅថ្ងៃក្រោយផងបាទដោយគម្រោងមួយទៀតគឺគម្រោងលេខ19ដែលដូចថាមានការគ្រប់គ្រងពីរាជរដ្ឋាភិបាលកម្ពុជានឹងគឺសារមន្ទីរមជ្ឈមណ្ឌលសាធារណៈដើម្បីរំលឹកការចងចាំកន្លែងហ្នឹងនៅកន្លែងណាបាទបាទសារមន្ទីរដើម្បីរំលឹកការចងចាំនេះគឺជាហៅថា LDC Legal Document Center ហ្នឹងគឺជាគម្រោងនេះបច្ចុប្បន្ននេះគឺជាក្រោមការអនុវត្តរបស់ទីស្តីការគណៈរដ្ឋមន្ត្រីគម្រោងនេះគឺកំពុងតែដំណើរការដោយមានថវិកាជំនួយពីរដ្ឋាភិបាលជប៉ុនក៏មានការជំរុញពីរដ្ឋាភិបាលកម្ពុជាបាទគឺនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងឬក៏នៅទីតាំងកន្លែងណាដែរបាទទីតាំងខុសពីគណៈរដ្ឋមន្ត្រីប៉ុន្តែជាការគ្រប់គ្រងរបស់គណៈរដ្ឋមន្ត្រីបាទប៉ុន្តែនៅជាប់គណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាបាទបាទសូមអរគុណមុននឹងតិចលោកបានលើកឡើងពាក្យថាសំណងសមូហភាពឲ្យខ្ញុំតែងតែស្ដាប់សេចក្តីរាយការណ៍កន្លងមកហ្នឹងប្រជាពលរដ្ឋក៏តែងតែលើកពលរដ្ឋរងគ្រោះហ្នឹងក៏តែងតែចង់បានលុយកាក់ខ្លះដើម្បីជួយផ្សះផ្សាផ្លូវចិត្តរបស់គាត់ឲ្យជាសំណងចំពោះការរងគ្រោះរបស់គាត់ក្នុងពេលកន្លងមកហ្នឹងតើហេតុអីបានជានៅក្នុងពេលនេះមិនដាក់ផ្នែកណាមួយនៅក្នុងជាគម្រោងនៃសំណងជូនដល់ជនរងគ្រោះមួយចំនួនណាបាទ
Dương ban cái phía xa chúng tôi chưa đồng cước có đôi chỉ miền bắc nơi nông là cái máy khóm ấy bạn mình chạy cho bắc tha tầm món nơi là cái máy khóm ấy cứ miền là cái tầm mùa thiệp hai nông lau chật chẳng ở miền như vậy ẩm tì riêng tầm món ai cái chuẩn tề dương đằng đá tha mà dặn lọ máu nó cứ miền trường đồng cước một trường muốn được quạt tiền tiền tầm món ai cái chuẩn còn ta dương ban phần dồi nâng tập quạt thì phần lớn ba người ta xóa xoay rồi thải ca thà ta chuyên rồi mình đăng tờ rồi thải ca thì nó nằm bay bắt đầu người ta khôi khát rồi bỏ quạt thà ta mình nè nâng thà ta cua tại ta bao lời quạt của mát nằm bay cột quạt nhưng mà tiền họ đôi thà rồi chân chìa phục quạt lạt mà đài quạt lạt ថាតើគាត់ទៀមទាប្រមាណហើយយើងត្រូវផ្ដល់ឲ្យប្រមាណដើម្បីសម្រាប់ជីវិតមួយអញ្ចឹងវាហាក់បីដូចជាមិនអាចកាត់ថ្លៃបានជាមួយនឹងជីវិតជាមួយនឹងជាមួយនឹងថវិកាលំមាក់ហើយយើងក៏មិនដឹងទៅរកថវិកាមកពីណាបើមិនជាមនុស្សម្នាក់ទៀមទាថាត្រូវការថវិកាប៉ុណ្ណេះឬប៉ុណ្ណេះដើម្បីគាត់ត្រូវការផ្ទាល់ខ្លួនអញ្ចឹងយើងបានពន្យល់គាត់អំពីផលលំបាកទាំងអស់ហ្នឹងហើយកន្លងមកវាហាក់បីដូចជាអត់មានការទៀមទាទេគាត់យល់អំពីដំណើរការហ្នឹងហើយគាត់សប្បាយចិត្តធ្វើការងារជាមួយនឹងអង្គភាពគាំពារក្នុងគ្រោះក៏ដូចជាមេធាវីដើម្បីស្វែងស្វែងរកការអនុវត្តនៅគម្រោងសំណងទាំងឡាយណាដែលផ្ដល់ផលប្រយោជន៍រួមជាពិសេសដើម្បីកុំឲ្យមានរឿងរ៉ាវទាំងអស់ហ្នឹងកើតឡើងតាមជាថ្មីទៀតហើយជាប្រយោជន៍សម្រាប់គាត់បច្ចុប្បន្នក៏ដូចជាកូនចៅគាត់ចំនួនក្រោយដែរបាទលោកលើកឡើងពីការលំបាកនៅក្នុងការស្វែងរកថវិកាចោះគម្រោងដែល23ដែលលោកលើកឡើងហ្នឹងតើមានការលំបាកក្នុងការស្វែងរកថវិកាទេហើយបើខ្ញុំអាចសុំដឹងផងហ្នឹងគឺតើថវិកាសរុបហើយជាប្រមាណដែរនឹងត្រូវចំណាយសម្រាប់គម្រោងទាំងអស់ហ្នឹងបាទបាទគម្រោងសម្រាប់ការអនុវត្តសំណងហ្នឹងគឺយើងមាន18សម្រាប់ការស្វែងរករកថវិកាពីប្រភពខាងក្រៅចំណែកឯ5ទៀតគឺយើងធ្វើការស្នើសុំទៅរដ្ឋាភិបាលសម្រាប់គម្រោង18ដែលស្វែងរកថវិកាពីប្រភពខាងក្រៅហ្នឹងគឺយើងតម្រូវការប្រហែលជា5លានដើម្បីអនុវត្តគម្រោងឲ្យបានពេញលេញប៉ុន្តែបច្ចុប្បន្ននេះគឺយើងបានប្រហែលជា1លានកន្លះហើយដើម្បីប្រមូលថវិកាដើម្បីអនុវត្តគម្រោងចម្រើនបដាហើយយើងធ្វើការអំពាវនាវបន្ថែមទៀតដើម្បីឲ្យចាស់ជំនួយទាំងជាតិអន្តរជាតិមានការគាំពៀវបន្ថែមទៀតដើម្បីអនុវត្តគម្រោងនេះបានពេញលេញបាទគម្រោងទាំងអស់ហ្នឹងតើអនុវត្តនៅប្រមាណខេត្តក្រុងណាបាទគម្រោងទាំងអស់ហ្នឹងគឺអនុវត្តទូទាំងប្រទេសបងដោយសារតែគម្រោងទាំងអស់នេះមិនមែនអនុវត្តដោយស្លាកដោយខ្មែរក្រហមតែម្នាក់ឯងទេគឺយើងបានប្រមែប្រមូលដៃគូពាក់ព័ន្ធទាំងអស់ជាពិសេសអង្គការក្រៅរដ្ឋាភិបាលគឺគាត់អនុវត្តទៅតាមតំបន់ដែលគាត់ជឿជាស្របទៅគឺគាត់ពួកអង្គការទាំងអស់ច្រើនមិនមែនជាអង្គការតែមួយទេហើយគាត់បានអនុវត្តនៅកន្លែងណាដែលគាត់យល់ថាសមស្របហើយជាប្រកបទៅគឺមានកន្លែងច្រើនទូទាំងប្រទេសកម្ពុជាបាទបាទសូមអរគុណលោកច្រើនដែលបានផ្ដល់ព័ត៌មានថ្មីថ្មីតាក់ទងជាមួយនឹងសំណុំរឿង002វគ្គ2នេះតើចុះខ្ញុំនៅចាំបានថាកាលពីសំណុំរឿង002វគ្គ1នេះក៏មានលេខថាសំណងគម្រោងសំណងចំនួនជាង10ដែរឬប្រហែល11អញ្ចឹងបើតាមខ្ញុំចាំតើការអនុវត្តគម្រោងសំណងទាំងអស់នោះបានចប់សពគ្រប់ហើយឬនៅបាទបាទពាក់ព័ន្ធជាមួយនឹងសំណុំរឿងលេខ002វគ្គ1កាលនោះគឺយើងមានគម្រោងសំណងចំនួន11ដែលសម្រាប់បានឬក៏ទទួលស្គាល់ដោយច្រឡាក់ដៃខ្មែរដោយចៅក្រមនៃច្រឡាក់ដៃខ្មែរធំគម្រោង11នេះគឺយើងបានអនុវត្តចប់សពគ្រប់ហើយលើកតែគម្រោងមួយទេដែលមិនទាន់អនុវត្តដោយសារមានបញ្ហាថវិកានោះគឺគម្រោងការសាងសង់បូជនីយដ្ឋានរំលឹកនៃការជំនះប្រជាជនចេញអំពីទីក្រុងភ្នំពេញគម្រោងមួយហ្នឹងមិនទាន់បានអនុវត្តឡើយគម្រោងហ្នឹងគឺយើងអនុវត្តជាមួយនឹង Sera Project បាទបាទអញ្ចឹង
នៅគម្រោងទាំង23នេះនឹងចាប់ផ្ដើមអនុវត្តនៅពេលណាដែរហើយតើសាលក្រមលេខ002វគ្គ2ហ្នឹងលោករំពឹងថានឹងចេញនៅឆ្នាំណាដែរបាទសម្រាប់គម្រោង23គឺមានគម្រោងខ្លះដោយគាត់បានរៀងគេថាវិការបាទគាត់បានអនុវត្តបដាបដាហើយគាត់បានអនុវត្តបដាបដាហើយហើយមានគម្រោងខ្លះក៏អនុវត្តគឺទៅចប់ទៅហើយបាទហើយសម្រាប់ការក្រមនៃសំណុំរឿងកូនតូន2វគ្គ2នេះខ្ញុំថាលោកម៉ាក់ខ្ញុំស្អីអាចនឹងសួរទៅអ្នកនាំពាក្យនៃស្លាកដីផ្លែខំគាត់អាចទៅដឹងព័ត៌មានបន្តយ៉ាងខ្ញុំណាបាទបាទសូមអរគុណលោកហងវណ្ណៈដែលជាប្រធានអង្គភាពគាំពារជនរងគ្រោះនៃស្លាកដីផ្លែខំច្រើនដែលឆ្លៀតពេលនេះផ្ដល់បទសម្ភាសដល់ VOA សូមជម្រាបលាលោកបាទបាទសូមជម្រាបលាបាទអនុញ្ញាតទើបតែបានស្ដាប់បទសម្ភាសរវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកហងវណ្ណៈប្រធានអង្គភាពគាំពារជនរងគ្រោះអំពីគម្រោងចំនួន23ត្រូវបានបង្កើតដើម្បីផ្ដល់ជាសំណងផ្លូវចិត្តនិងសមូហភាពដល់ដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងសំណុំរឿង002វគ្គ2បើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសនេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmer.voanews.com តោះទាំងនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកកំពុងស្ថិតក្នុងដំណាក់កាលដែលមានពលរដ្ឋប្រើថ្នាំញៀនយ៉ាងច្រើនដែលបញ្ហានេះបានចាប់ផ្ដើមតាំងពីទសវត្ស1980ទោះជាយ៉ាងនេះក្តីសហរដ្ឋអាមេរិកបានចូលរួមក្នុងប្រព័ន្ធអន្តរជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងបញ្ហាថ្នាំញៀននេះដោយសារតែកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយដៃគូអន្តរជាតិរបស់ខ្លួននិងយន្តការដែលត្រូវបានបង្កើតឡើងក្នុងរយៈពេលប៉ុន្មានទសវត្សរ៍កន្លងមកនេះដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរថ្នាំញៀននេះបើតាមសម្ដីរបស់លោក William Brownfield ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកទទួលបន្ទុកកិច្ចការអនុវត្តច្បាប់និងថ្នាំញៀនអន្តរជាតិលោក William Brownfield បានមានប្រសាសន៍ដូចនេះនៅក្នុងសន្និសីទសារព័ត៌មានមួយដើម្បីផ្សព្វផ្សាយរបាយការណ៍យុទ្ធសាស្ត្រក្នុងការគ្រប់គ្រងថ្នាំញៀនជាអន្តរជាតិឆ្នាំ2017ដែលបានសម្រេចដោយសភាហើយដែលបានដាក់ស្នើជាប្រចាំឆ្នាំដោយក្រសួងការបរទេសរបាយការណ៍នេះរៀបរាប់អំពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសសំខាន់ៗក្នុងការបង្ក្រាបការជួញដូរថ្នាំញៀនលោក William Brownfield បានថ្លែងទៀតថារបាយការណ៍ឆ្នាំនេះគឺរៀបរាប់អំពីការសាងលទ្ធភាពការប្រមូលផ្ដុំព័ត៌មានការសម្របសម្រួលអង្គភាពជំនាញច្បាប់ថ្មីនិងទំនាក់ទំនងជុំវិញពិភពលោកក្នុងរយៈពេល40ឆ្នាំមកនេះឧទាហរណ៍សហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកបានអភិវឌ្ឍយន្តការសហប្រតិបត្តិការសម្របសម្រួលប្រតិបត្តិការចម្រុះនិងចែករំលែកព័ត៌មានដែលប្រមូលបានដែលកិច្ចការទាំងអស់នេះបានធ្វើឲ្យលទ្ធភាពក្នុងការដោះស្រាយបញ្ហាជួញដូរថ្នាំញៀនឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរនេះមានភាពប្រសើរឡើងលោក William Brownfield បានថ្លែងបន្តថាឥឡូវនេះយើងអាចដោះស្រាយបញ្ហាជួញដូរថ្នាំញៀននេះបានល្អជាងមុនដោយដែលរបាយការណ៍នេះបានបង្ហាញស្រាប់នេះដោយសារតែយើងមានយន្តការនិងកិច្ចសហប្រតិបត្តិការយើងមានក្រុមក្នុងតំបន់មានឧបករណ៍និងបច្ចេកវិទ្យាយើងមានអង្គភាពជំនាញយើងមានច្បាប់ជាក់លាក់ដែលមានចែងនៅក្នុងប្រទេសចំនួនជាង100ដែលច្បាប់ទាំងនោះអនុញ្ញាតឲ្យយើងដោះស្រាយបញ្ហានេះជាលក្ខណៈអន្តរជាតិចម្រុះជាតិសាសន៍ក្នុងតំបន់និងជាលក្ខណៈទ្វេភាគីក្នុងចំណោមរដ្ឋាភិបាលនានាការប្រឈមនឹងបញ្ហានេះនិងការដោះស្រាយវិបត្តិនេះក្នុងពេលឥឡូវនេះមានភាពប្រសើរជាងមុនដោយយើងមានផែនការនិងវិធានការល្អជាង20ឆ្នាំមុនលោក William Brownfield បានថ្លែងបន្តថាខ្ញុំជឿថាយើងមានយុទ្ធសាស្ត្រល្អមួយខ្ញុំជឿថារបាយការណ៍ស្ដីអំពីថ្នាំញៀនអន្តរជាតិនេះនឹងបង្ហាញអំពីផែនការនិងវិធានការសកលដ៏ល្អមួយសម្រាប់ប្រទេសជាង100ក្នុងពិភពលោកឲ្យសហការនិងធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាថ្នាំញៀននេះលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភេដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់
ចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្រចិន្តាទីក្រុងហ្វីឡាដែលហ្វៀនៃរដ្ឋផេនស៊ីលវ៉ានីសហរដ្ឋអាមេរិកបានលុបចោលនូវកម្មវិធីប្រារព្ធពិធី Cinco de Mayo ដែលជាពិធីដែលមានមនុស្សចូលរួមរហូតដល់ 15,000 នាក់លោក Edgar Ramirez អ្នករៀបចំពិធីនេះមួយរូបបាននិយាយថាការសម្រេចចិត្តជាឯកច្ឆន្ទរបស់អ្នករៀបចំពិធីនេះគឺជាការទទួលខុសត្រូវដែលត្រូវធ្វើដោយសារតែអ្នករៀបចំពិធីនេះខ្លាចមន្ត្រីអន្តរប្រវេសន៍សម្រុកចូលក្នុងពិធីនោះរកចាប់ខ្លួនអ្នករស់នៅខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកលោកប្រធានាធិបតី Donald Trump កន្លងមកបានអំពាវនាវឲ្យមន្ត្រីពង្រឹងច្បាប់អន្តរប្រវេសន៍បង្កើនការចាប់ខ្លួននិងការបញ្ជូនអ្នកដែលរស់នៅខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកចេញពីសហរដ្ឋអាមេរិកវិញពិធី Cinco de Mayo ជាពិធីដែលរៀបចំឡើងដើម្បីប្រារព្ធដល់ជ័យជំនះឆ្នាំ1862របស់ទាហានមិចស៊ិកលើប្រទេសបារាំងក្នុងសម័យសង្គ្រាមរវាងបារាំងនិងមិចស៊ិកនៅក្នុងសហរដ្ឋអាមេរិកពិធី Cinco de Mayo នេះបានក្លាយជាការប្រារព្ធនៅពិធីបុណ្យវប្បធម៌មិចស៊ិកជាពិសេសនៅតាមតំបន់ដែលមានពលរដ្ឋអាមេរិកដើមកំណត់មិចស៊ិកជាច្រើនរស់នៅអាញាធរនីហ្សេរីយ៉ាបានឲ្យដឹងថាអ្នកដាក់គ្រាប់បែកអត្តឃាត3នាក់ដែលបានវាយប្រហារលើភូមិមួយនៅភាគអេសានប្រទេសនីហ្សេរីយ៉ាកាលពីថ្ងៃសៅរ៍ម្សិលមិញបានសម្លាប់មនុស្ស4នាក់និងធ្វើឲ្យមនុស្ស8នាក់ផ្សេងទៀតរងរបួសអាញាធរបានបញ្ជាក់ថាអ្នកដាក់គ្រាប់បែកអត្តឃាតទាំង3នាក់ដែលមានបរិសុទ្ធម្នាក់និងស្ត្រី2នាក់បានវាយប្រហារភូមិអ៊ូម៉ារីរីនៅជិតទីក្រុងម៉ៃឌូគូរីដែលជាទីតាំងចម្បងនៃការបះបោររបស់ពួកបូកូហារ៉ាមដែលអូសបន្លាយអស់រយៈពេល7ឆ្នាំកន្លងមកលោកវីកទ័រអ៊ីស៊ូកូអ្នកនាំពាក្យបុតប៉ូលីសរដ្ឋបូណូបាននិយាយថាបរោះដែលដាក់គ្រាប់បែកនោះបានភ្ជាប់គ្រាប់ផ្ទុះទៅនឹងខ្លួនរបស់ពួកគេនិងរត់សម្ដៅគ្រប់កន្លែងទាំងអស់នៅក្នុងភូមិដែលពួកគេវាយប្រហារនោះមិនទាន់មាននរណាម្នាក់អាចទទួលខុសត្រូវចំពោះការវាយប្រហារនេះនោះទេប៉ុន្តែការដាក់គ្រាប់បែកអត្តឃាតនេះស្រដៀងទៅនឹងការដាក់គ្រាប់បែកកាលពីលើកមុនដែលធ្វើឡើងដោយពួកបូកូហារ៉ាមក្រុមមន្ត្រីអាហ្វហ្គានីស្ថានបានដឹងថាជនបះបោយ៉ាងហោចណាស់12នាក់រួមមានទាំងមេបញ្ជាការកងទ័ព2នាក់របស់ពួកគេផងដែរត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយយន្តហោះដ្រូននៅភាគខាងកើតប្រទេសអាហ្វហ្គានីស្ថានលោកមូហាម៉េត រ៉ាមែន អាយ៉ាស អ្នកនាំពាក្យអភិបាលខេត្តប៉ាទីកាបានបញ្ជាក់នៅថ្ងៃអាទិត្យនេះថាមេបញ្ជាការក្រុមបះបោចំនួន2នាក់នោះគឺជាគោដៅដែលយន្តហោះដ្រូននោះវាយប្រហារខណៈពេលដែលពួកគេកំពុងធ្វើដំណើរនៅក្នុងរថយន្តមួយគ្រឿងកាលពីថ្ងៃសៅរ៍ម្សិលមិញនៅក្នុងសង្កាត់បាម៉ាល់ស្របពេលជាមួយគ្នានោះដែរជនបះបោចំនួន10នាក់ផ្សេងទៀតត្រូវបានសម្លាប់នៅក្នុងការវាយប្រហារតាមអាកាសផ្សេងមួយផ្សេងទៀតនៅក្នុងខេត្តប៉ាទីដែលនៅជាប់នឹងខេត្តប៉ាទីកានេះនេះបើយោងតាមការបញ្ជាក់របស់លោកហ្សែលម៉ៃវ៉ាសាអភិបាលខេត្តប៉ាទីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោករ៉េកធីលសាន់និងប្រធាននាយកប្រដ័យចិនលោកស៊ីជីនពីងបាននិយាយនៅថ្ងៃអាទិត្យនេះថាពួកគេមានសេចក្តីរីករាយចំពោះទំព័រសក្តានុពលថ្មីនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្ទាប់ពីលោកទាំងពីរបានជួបប្រជុំគ្នារយៈពេលខ្លីមួយនៅក្នុងទីក្រុងប៉េកាំងលោកធីលសាន់បាននិយាយថាយើងនឹងថាតាមរយៈកិច្ចពិភាក្សាបន្ថែមទៀតយើងនឹងសម្រេចបាននូវការស្វែងយល់កាន់តែប្រសើរជាងមុនមួយដែលឈានទៅដល់ការពង្រឹងទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកពិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ